សួស្តីអ្នកទាំងអស់គ្នាជួបគ្នាសារជាថ្មីម្ដងទៀតហើយជាមួយនឹងឆាណែល Eto Game អូខេហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងក្នុងវីដេអូមួយនេះដែរអ្នកទាំងអស់គ្នាជឿឬអត់ថាខ្ញុំធ្វើការពេញ Star Life ដោយហ្វ្រីតែម្ដងអ្នកទាំងអស់គ្នាគឺយើងមិនចាំបាច់ធ្វើការចំណាយលុយដើម្បីធ្វើការដាក់ចោលទៅកាន់ហ្គេម Mobile Legends នោះទេគឺយើងអាចធ្វើការរក Diamond បានហ្វ្រីហ្វ្រីតែម្ដងយកមកពេញនៅ Star Life ចាញ់ថ្មីតែម្ដងអ្នកទាំងអស់គ្នា Okay ហើយสําหรับវីដេអូមួយនេះដែរគឺខ្ញុំមកធ្វើនេះគឺធ្វើនៅក្នុង Advanced Server ទេដែលសារតែ event ឲ្យពេកហ្នឹងគឺអត់តន់ចាញ់នៅក្នុង Server Scene របស់យើងទេអញ្ចឹងយើងធ្វើការត្រៀមតើនៅពេលដែល event នឹងចាញ់ចូលទៅការ Server Scene របស់យើងគឺយើងមិនខ្វះពេកទេสําหรับយកធ្វើការតេង Star Line ហ្នឹង Okay អញ្ចឹងកឡែង Vanguard Coin supply នេះគឺយើងធ្វើការទទួលបានពេករាល់ថ្ងៃតែម្ដងនៅទាំងអស់គ្នា ចាំកន្លែង log in game ន uh, េះគឺខ្ញុំបានធ្វើការ claim រួចហើយគឺ10 Vanguard coin ហើយនៅសល់50ទៀតគឺយើងអាចធ្វើការ claim យកបានដែរដោយគ្រាន់តែយើងធ្វើការចូលទៅលេង Varena Classic ពេលចូលលេងបានមួយវគ្គទៅគឺយើងនឹងទទួលបាន Vanguard coin ហ្នឹងគឺចំនួន20ហើយសម្រាប់ទី2នេះគេឲ្យយើងចូលទៅលេងក្នុង Varena ឲ្យឈ្នះចំនួន2វគ្គទៅ យើងយើងនឹងទទួលបាន Vanguard Coin ហ្នឹងគឺចំនួន30អញ្ចឹងយើងធ្វើការ claim យកវាទាំងអស់មកណ៎ហេអញ្ចឹង Vanguard Coin ហ្នឹងគឺយើងអាចយកទៅបដូរបានជាពេជ្រសម្រាប់តេង Star Light បានតែម្ដងគ្នាយើងអញ្ចឹងយើងធ្វើការខ្វែងទៅប្រយុទ្ធហើយនេះអ្នកទាំងអស់គ្នាឃើញហើយគឺ Vanguard Coin យើងហ្នឹងគឺមានចំនួន50ហើយក្នុង event ហ្នឹងគឺអត់អស់តែគ្នាយើងគឺនៅមានទៀតនៅកន្លែងនេះ Vanguard benefit អញ្ចឹងកន្លែងនឹងវាក៏ជាកន្លែងដែលគេឲ្យយើងនៅ Vanguard Crown នោះដូចគ្នាអញ្ចឹងគឺវា refresh រៀងរាល់មួយអាទិត្យម្ដងដែរគេនឹងឲ្យពេកមកយើងដោយជាកាតផ្កាយហ្នឹងដែលយើងត្រូវយកកាតផ្កាយហ្នឹងទៅធ្វើការតេងពេកហើយสําหรับ event មួយនេះទៀតគឺជា event Victory Reward អញ្ចឹងสําหรับ event មួយហ្នឹងគឺយើងនឹងទទួលបានពេករហូតដល់599 diamond ចឹងគឺវាច្រើនខ្លាំងមែនតើអ្នកទាំងអស់គ្នាហើយយើងបានហ្វ្រីតែម្ដងគ្រាន់តែយើងធ្វើការចូលទៅលេងវ៉ាក់អឺរ៉ែនក៏បានក្លាសិកក៏បានឲ្យតែយើងធ្វើការលេងឲ្យឈ្នះហ្នឹងហើយអញ្ចឹងយើងលេងឈ្នះបានចំនួន40វាក់គ្នាយើងនឹងទទួលបានគឺវ៉ែនកានខွိုင်းគឺចំនួន599ហ្នឹងហើយ នឹងហើយអញ្ចឹងនៅពេលដែលយើងធ្វើការលេងអត់តวนដល់ចំនួន40ហ្នឹងគឺយើងនឹងទទួលបានរង្វាន់តាមលេខរៀងដូចជាការឈ្នះម្ដងគឺយើងនឹងទទួលបានចំនួន4000 XP ពេលដែលយើងឈ្នះ2ដងនឹងទទួលបាន Magic Dash ចំនួន2000និយាយទៅគឺអ្នកទាំងអស់គ្នាអាចចូលមើលបានសម្រាប់គ្នាយើងដែលគាត់មាន account test server ហ្នឹងគឺអាចចូលមើលនៅក្នុង event មួយហ្នឹងបានហើយយើងបានរបស់ច្រើនមែនតើហ ਾਇ នៅពេលដែលយើងឈ្នះបាន20វគ្គហ្នឹងគឺយើងនឹងទទួលបាន ការតបាតថល point នេះគឺចំនួន20000បាតទៀតហើយការ experience ក៏វាមានច្រើនដែរអ្នកទាំងអស់គ្នានេះហើយสําหรับរង្វាន់ចុងក្រោយនេះគឺយើងនៅទទួលបាន599 diamond អូខេឥឡូវកុំអោយខាត់ពេលវេលាយូរគឺយើងចូលទៅកាន់ កលែងទិញពេជ្រតែម្ដងហ្នឹងហើយចឹងពេលដែលយើងចូលមកគឺយើងត្រូវធ្វើការផ្លាស់ប្ដូរដើម្បីប្រើប្រាស់ Vanguard Coin ហ្នឹងយកមកទិញ Diamond ចឹងយើងចូលមកកលែងនេះកលែង Sweet កលែងដែលខ្ញុំច្អល់ mouse ហ្នឹងចឹងបើសិនជាអរគ្នាយើងចូលមកហើយអត់ទាន់ឃើញកលែង Vanguard Coin ត្រូវប្ដូរកលែងហ្នឹងហ្នឹងហើយចឹងកលែងនេះគឺយើងអាចធ្វើការប្រើប្រាស់ Vanguard Coin ចាប់ពី50ដើម្បីយកមកធ្វើការទិញពេជ្របានតែម្ដងឥឡូវយើងធ្វើការទិញ ហើយយើងចែកពីអូខេអញ្ចឹងនៅកន្លែងនេះគឺយើងធ្វើការ teintet បានទេតែដោយសារតែកន្លែងហ្នឹងគេឲ្យយើងធ្វើការ teintet មួយអាទិត្យតែម្ដងទេអញ្ចឹងខ្ញុំសូមធ្វើការ teintet នៅខាងក្រោមវិញគឺពេច50ពេចនៅកន្លែងនេះដើម្បីយកពេចប្រគ្រប់ទៅធ្វើការ teintet style អូខេហ្នឹងហើយអញ្ចឹងឥឡូវនេះគឺពេចបាន load ចូលឲ្យគ្នាយើងនេះដាល់ពេចទាំងអស់ឥឡូវនេះគឺវាសរុបបាន468ពេចឲ្យគ្នាយើង ហើយយើងយកមកទិញកន្លែង Starline តែម្ដងហើយពេជ្រហ្នឹងគឺខ្ញុំបានធ្វើការកន្សោមយឲ្យគ្នាយើងជាមួយនឹង Even Vanguard Coin ហ្នឹងដែលខ្ញុំធ្វើការចូលតលេងក្នុង Test Server ធ្វើការកន្សោមយឲ្យទ្រាំតបាន500ហ្នឹងអូខេអញ្ចឹងនៅពេលដែលយើងលេងឆ្នះចំនួន40វាក់ហ្នឹងទៅគឺយើងនឹងទទួលបាននៅពេជ្រចំនួន599 Diamond ហ្នឹងហើយហើយសម្រាប់ Starline ហ្នឹងគឺខ្ញុំមានការ Discount ចំនួន20%អញ្ចឹងវាត្រូវអឺ យើងចំណាយអស់តែ440ពេជ្រទេគឺយើងនឹងទទួលបាន Star Light Hero ចាញ់ថ្មីតែម្ដងនៅទាំងអស់ឥឡូវខ្ញុំសូមធ្វើការពេញតែម្ដង When the body suffers the spirit blooms អូខេនឹងហើយអញ្ចឹងឥឡូវនេះគឺ Skin ខ្ញុំបានធ្វើការពេញរួចរាល់ហើយដល់អ្នកគ្នាដោយ Skin Star Light របស់ Hero ចាញ់ថ្មីហ្នឹង ចឹងយើងអូខេមកដើម្បីធ្វើការ claim របស់បតតទៀតនេះគឺជា skin ครู Fra ឥឡូវយើងធ្វើការ claim all តែម្ដង Hello my friend ងាយគ្នាយើងចាំសម្រាប់ event ហ្នឹងគឺពិសេសមែនតើជាមួយនឹង event Mobile Legends ឲ្យពេកមកយើងហ្នឹងគឺគ្រាន់តែយើងយក Vanguard Coin កាតកាយហ្នឹងយកមកដោជាពេកវិញមកគឺវាមានតម្លៃស្មើដូច្នេះគឺឧទាហរណ៍ថា Vanguard Coin មួយគឺវាស្មើនឹងមួយពេកអញ្ចឹងគឺចំណេញខ្លាំងមែនតើអ្នកទាំងអស់គ្នាគឺយើងមិនបាច់ធ្វើការដាក់លុយទេអ្នកទាំងអស់គ្នាក៏អាចទទួលបាននូវ Skin Star យកមកលេងបានฟรีៗដែរ ហើយពេជ្រដែលយើងរកបានគឺយើងមិនមែនតែងបានចំពោះតែ skin star ទេគឺយើងអាចធ្វើការចំណាយបានទាំងអស់តែម្ដងនៅក្នុង game Mobile Legends ហ្នឹងយើងចង់យកទៅធ្វើអីក៏បានដែរហើយតែយើងមានពេជ្រគ្រប់ចំនួនសម្រាប់ធ្វើការទិញ skin ហ្នឹងអូខេចឹងសម្រាប់វីដេអូមួយនេះដែរគឺមានតែប៉ុណ្្នឹងទេណាបងប្អូនបើសិនជាបងប្អូនយើងគាត់ពេញចិត្តនៅវីដេអូនេះកុំភ្លេចជួយចុច like ហើយ comment នៅខាងក្រោមវីដេអូរបស់ខ្ញុំផងអូខេចឹងយើងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាយបាយ